ព្រះសូមបងប្អូនទាំងគ្នាខ្ញុំបាទរតនស្វាគមន៍មកកាន់ Carledge RB ហើយថ្ងៃនេះគឺខ្ញុំមករៀនអំពីរថយន្ត Ford Ranger 2023ការរចនាផ្នែកខាងក្នុងខាងក្រៅនិងបច្ចេកវិទ្យាទៅតាមខ្សែស្រឡាយ Ford ចំនួនថ្មីហើយជាពិសេសវាក៏អាចប្រើប្រាស់ជាមួយនឹងកម្មវិធី FordPass App ផងដែរប៉ុន្តែមុននឹងចូលទៅដល់វីដេអូបន្តទៀតសូមចុច Like និង Subscribe Channel ម្នាក់មួយដើម្បីទទួលបានវីដេអូ Review រថយន្តផ្សេងៗទៀតយើងចាំមកគឺនិយាយអំពីម៉ាស៊ីនមុនដែលវាមានចំនួន3ជម្រើសសម្រាប់ឲ្យយើងជ្រើសរើសម៉ាស៊ីនទី1គឺម៉ាស៊ីនម៉ាស៊ូត V6.0 L Turbo ម៉ាស៊ីនទី2គឺម៉ាស៊ីន I4 គឺម៉ាស៊ីន I4 មានន័យថា4ស៊ីឡាំងរត់ជាជួរឈរមានមាត់ស៊ីឡាំង2លីត្រដែលមានជម្រើស Single Turbo និង Twin Turbo ចុងក្រោយគឺម៉ាស៊ីនសាំង I4 EcoBoost មានមាត់ស៊ីឡាំង 2.3 លីត្រសម្រាប់ឆ្នាំនេះដែរគឺវាមានកម្រិតម៉ាដែលចំនួន5គឺ XL XLS XLT Sport និង Wildtrakចំណែកឯការ design រូបរាងផ្នែកខាងក្រៅគឺវាបានផ្លាស់ប្ដូរទាំងស្រុងប៉ុន្តែទោះជាផ្លាស់ប្ដូរយ៉ាងណាក៏វានៅតែរក្សារូបរាងស្រដៀងទៅនឹង Ranger នៅឆ្នាំមុនដែរភ្លើងចង្កៀងផ្នែកខាងមុខគឺមានការ design ដែលស្រដៀងទៅនឹង Ford Maverick និង Ford F150 ហើយចំណែកផ្នែកខាងក្រៅវិញគឺដូចទៅនឹង Ford Maverick ប៉ុន្តែវាគ្រាន់តែមាន LED ហើយនៅខាងក្រៅនោះក៏វាបានបំពាក់ជាមួយនឹងធ្នន់មួយដើម្បីឲ្យយើងស្រួលតោងឡើងលើទ្រុងហើយអ្វីដែលពិសេសនោះគឺវាក៏មានរន្ធសាកថ្មកម្លាំង 12V នៅទ្រុងខាងក្រៅនឹងផងដែរ Ford Ranger Series ថ្មីនេះគឺមានមាត់ធំជាងមុនវែងជាងមុនអញ្ចឹងផ្នែកខាងក្នុងក៏វាធំទូលាយជាងមុនដែរហើយវាក៏បានបំពាក់មកជាមួយនឹងកុងទ័រ Digital ដែលមាន Mode សម្រាប់បើកបរលើផ្លូវនិងបើកបរ Off-road ផងដែរចំពោះអេក្រង់កំសាន្តរបស់វាវិញជាអេក្រង់ប្រភេទ Touch ដាក់ជាបញ្ឈរមានទំហំ 10.1 អ៊ីងនឹង12អ៊ីងទៅតាមកម្រិតម៉ូដែលដែលវាបានបំពាក់ជាមួយនឹងបច្ចេកវិទ្យា Sync 4ហើយមានកាមេរ៉ា360ហើយផ្នែកខាងក្នុងអ្វីដែលថ្មីជាងគេនោះគឺវាមានម៉ាស៊ីនត្រជាក់សម្រាប់អ្នកដំណើរផ្នែកខាងក្រោយបាទនិយាយអំពីមុខងារ FordPass App វិញគឺយើងអាចបញ្ជាឆែករថយន្តចុច Lock ឬ Unlock ឡានដោយប្រើប្រាស់តែទូរស័ព្ទយើងតែប៉ុណ្ណោះក្រោយពីបានមើលវីដេអូនឹងបានឃើញរូបរាង Ford Ranger 2023នេះហើយតើយើងសាកសម័យមើលថា Ford Ranger Raptor នៅស៊េរីក្រោយនេះមានរូបរាងយ៉ាងណាហើយអរគុណសម្រាប់ការទស្សនាវីដេអូ Review រថយន្តខ្លីមួយនេះបាទចុចសូមចុច Like និង Subscribe នៅក្នុង YouTube ហើយបើមើលតាម Facebook សូមចុច Like និង Follow ដើម្បីទទួលបានវីដេអូ Review រថយន្តផ្សេងៗទៀតនៅថ្ងៃអនាគត